មន្ត្រីជាន់ខ្ពស់នៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានអះអាងថាស្ថានភាពសេដ្ឋកិច្ចកម្ពុជាកំពុងស្ថិតនៅក្នុងដំណើរការដូចការព្យាករណ៍បើទោះបីជាប្រាក់ចំណូលរបស់ប្រជាពលរដ្ឋនៅក្នុងវិស័យមួយចំនួនពុំទាន់មានភាពល្អប្រសើរដោយពេលមិនទាន់មានមកការរីករាលដាលឆ្លងនៃជំងឺ COVID-19 យ៉ាងណាក៏ដោយចុះបាទការធ្លាក់ចុះប្រាក់ចំណូលរបស់ក្រារបស់ប្រជាពលរដ្ឋនៅក្នុងវិស័យមួយចំនួននេះអាចបណ្ដាលមកពីការកាត់បន្ថយការចំណាយរបស់ប្រជាពលរដ្ឋក្រោយប្រជាពលរដ្ឋបានមានការព្រួយបារម្ភពីស្ថានភាពសេដ្ឋកិច្ចដែលកំពុងគំរាមកំហែងដោយវិបត្តិបាទគេថាសកលផ្សេងផ្សេងការព្យាករណ៍បសារភាពសេដ្ឋកិច្ចកម្ពុជាមានការកើនឡើងតែប្រជាពលរដ្ឋមួយចំនួននៅតែរអ៊ូរទាំបើក្រាពីបារូស៊ីតាមមកពីមូលហេតុអ្វីខ្លះទៅបាទឥឡូវនេះក្រុមការងារសារព័ត៌មានបាទ Digital Cambodia លំអិតលើរឿងរ៉ាវនេះដូចតទៅបាទឯកឧត្តមផាន់ផល្លារដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានគូបញ្ជាក់ថាការព្យាករណ៍សេដ្ឋកិច្ចក្នុងកំណើនវិជ្ជមានគឺយោងតាមសកម្មភាពនៃខ្សែច្រវាក់ផលិតកម្មរបស់វិស័យនានាដែលមានការកើនឡើងនិងមានភាពប្រសើរជាងមុនបើតាមមន្ត្រីជាន់ខ្ពស់រូបនេះនៅពេលសកម្មភាពមានការកើនឡើងនោះពលរដ្ឋក៏នឹងមានការងារធ្វើច្រើនជាងមុនផងដែរអ្នកជំនាញរូបនេះបានគូបញ្ជាក់ថាប្រសិនបើស្ថានភាពសេដ្ឋកិច្ចមិនមានដំណើរការទេនោះពលរដ្ឋក៏មិនមានការងារធ្វើនោះដែរដោយសារតែមិនមានសកម្មភាពសេដ្ឋកិច្ចនិងមិនមានការវិនិយោគយើងចេះតែថាព្យាករណ៍5 6 7បាទប៉ុន្តែមានថាអូហេតុអីក៏បងប្អូនយើងនៅជួបការលំបាកខ្ញុំចង់ជម្រាបចេះថាការព្យាករណ៍កំណើនសេដ្ឋកិច្ចបើកាលណាយើងព្យាករណ៍ឃើញកំណើនជាវិជ្ជមាន positive បែរថាម៉េចបែរថាសកម្មភាពសេដ្ឋកិច្ចវាល្អប្រសើរជាងមុនបានយើងព្យាករណ៍ទៅកំណើនហ្នឹងវាវិជ្ជមានបាទចឹងទៅហត់ដល់ឡើង5នៅក្នុងការឡើង5ឡើង6នេះបែរថានៅក្នុងវិស័យមួយចំនួនគឺសកម្មភាពនៃការផលិតមានការកើនឡើងបានយើងនេះអញ្ចឹងកាលណាសកម្មភាពកើនឡើងមានន័យថាម៉េចមានន័យថាការងារបងប្អូនយើងនឹងបានទទួលបានច្រើនជាងមុនមានការងារធ្វើច្រើនជាងមុននៅក្នុងសេដ្ឋកិច្ចមួយបើមិនឡើងសោះឬក៏ធ្លាក់នោះឯងមានន័យថាម៉េចការងារក៏ថយចំណូលក៏ថយណាអញ្ចឹងកន្លែងនេះខ្ញុំចង់បញ្ជាក់ថាកាលណាយើងព្យាករណ៍ហើយយើងវាយតម្លៃហើយនៅពេលលេខព្យាករណ៍នៅលេខវាយតម្លៃឬខ្ញុំបានជំរាបមិញអញ្ចឹងថាវាខុសគ្នាតិចតួចទេពាក្យច្រើនវាខុសគ្នាតិចតួចទេអញ្ចឹងការវាយតម្លៃពិតប្រាកដការព្យាករណ៍ឃើញ positive បែរថាមានសកម្មភាពសេដ្ឋកិច្ចមានការកើនឡើងហើយហើយការងារចំណូលក៏មានការកើនឡើងតាមនឹងហើយបើសិនបើមិនកើនទេអានោះឯងគឺថាយើងអត់មានការងារធ្វើទេបែរថាអ្នកដែលមានការងារធ្វើរាល់ថ្ងៃអាចនៅប៉ុណ្ណឹងប៉ុន្តែអ្នកមកថ្មីអត់អាចអត់មានការងារធ្វើបាទដោយសារយើងអត់មានសកម្មភាពសេដ្ឋកិច្ចដោយសារអត់មានការវិនិយោគអញ្ចឹងអាកំណើនវាអត់មានទេបើតាមការគូបញ្ជាក់របស់ឯកឧត្តមផាន់ផល្លាបច្ចុប្បន្នមិនមែនគ្រប់វិស័យសុទ្ធតែជួបការលំបាកនោះទេពោលគឺមានវិស័យខ្លះមានភាពល្អប្រសើរនិងមានវិស័យខ្លះអាចជួបការលំបាកជាស្ដែងស្ថិតក្នុងស្ថានភាពបច្ចុប្បន្នវិស័យទេសចរនិងវិស័យឧស្សាហកម្មអាចមានការលំបាកមួយចំនួនព្រោះវិស័យទាំងពីរនេះបានរងផលប៉ះពាល់ខ្លាំងដោយសារការរាតត្បាតនៃជំងឺ COVID-19 នាពេលកន្លងមកខណៈបច្ចុប្បន្នវិស័យទាំងពីរនេះកំពុងងើបឡើងវិញសន្សឹមមិនទាន់ល្អដូចមុនពេលមិនទាន់ផ្ទុះវិបត្តិជំងឺ COVID-19 នោះទេឥឡូវយើងធៀបមុន COVID សួរថាអ្នកទៅមើលទេមើលទៅអង្គរទៅទស្សនាអង្គរមួយឆ្នាំប្រហែល2 លានអ្នកជាងបាទអញ្ចឹងសួរថាវិស័យហ្នឹង
ត្រឡប់ទៅដូចដើមនៅនៅទេអត់តន់ទេហើយមិនមែនតែប្រទេសកម្ពុជាទេគឺវិស័យទេសចរនេះគឺនៅបណ្ដាប្រទេសមួយចំនួនក៏នៅកំពុងតែនៅមានបញ្ហាដែរណាអញ្ចឹងម្នាក់ធ្វើការនៅក្នុងវិស័យនេះអាចថាលោកពិបាកនៅក្នុងការទទួលបាននៅចំណូលមួយចំនួនអញ្ចឹងបាទនៅមានការលំបាកខ្លះនៅក្នុងវិស័យមួយចំនួនទៀតនៅក្នុងវិស័យឧស្សាហកម្មជាដើមកាលមុនកូវីដដោយសារថាវិស័យទាំងនោះរីកលូតលាស់អញ្ចឹងគាត់ទៅធ្វើការគាត់បាន OT គាត់បានស្អីស្អីអញ្ចឹងចំណូលគាត់បានច្រើនប៉ុន្តែនៅពេលស្ថានភាពបច្ចុប្បន្ននេះយើងឃើញថាទោះបីជាយើងមានកំណើនប៉ុន្តែអាកំណើននោះវាមិនទាន់បែរថាវាអត់ទាន់ដូចមុន COVID ទេអញ្ចឹងជាចំណូលគាត់មានប៉ុន្តែសួរថាឲ្យវាច្រើនឬក៏ធៀបជាមួយមុន COVID វាអត់ទាន់ដល់ទេអញ្ចឹងបែរថានៅក្នុងកន្លែងខ្លះបងប្អូនមួយចំនួនគាត់នៅមានថាអាចថាវាអាចថានៅមានជុកអាចថានៅចំណូលមានជួបបញ្ហាខ្លះប៉ុន្តែបើយើងនិយាយសរុបថាសេដ្ឋកិច្ចកើនកំណើនអញ្ចឹងសកម្មភាពបែរណាសកម្មភាពវាកើនវាមានសកម្មភាពសេដ្ឋកិច្ចកាលណាមានសកម្មភាពសេដ្ឋកិច្ចបែរថាមានការងារធ្វើមានចំណូលជុំវិញការត្អូញត្អែររបស់ប្រជាពលរដ្ឋមួយចំនួនចំពោះស្ថានភាពសេដ្ឋកិច្ចរបស់កម្ពុជានេះត្រូវបានលោកបណ្ឌិតគីសេរីវត្តអ្នកស្រាវជ្រាវសេដ្ឋកិច្ចនិងជាប្រធានវិទ្យាស្ថានសិក្សាចិននៃរាជបណ្ឌិតសភាកម្ពុជាបានវិតម្លៃថាបញ្ហានេះអាចបណ្ដាលមកពីការប្រែប្រួលនៃស្ថានភាពសេដ្ឋកិច្ចរបស់កម្ពុជាក៏ដូចជាឥរិយាបថនៃការចំណាយរបស់ប្រជាពលរដ្ឋសម្រាប់អ្នកជំនាញរូបនេះការប្រែប្រួលនៃសេដ្ឋកិច្ចរបស់កម្ពុជាមានទម្រង់ផ្សេងផ្សេងពីគ្នាក្នុងនោះអាចមានការកើនឡើងក្នុងវិស័យឧស្សាហកម្មសម្រាប់នាំចេញប៉ុន្តែមានការធ្លាក់ចុះសម្រាប់វិស័យសេវាកម្មលក់រាយនិងលក់ដុំហើយការធ្លាក់ចុះក្នុងវិស័យសេវាកម្មលក់រាយនិងលក់ដុំបានធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋជាអ្នកប្រកបរបរអាជីវកម្មខ្នាតតូចមធ្យមនិងមុខរបរក្រៅប្រព័ន្ធជាច្រើនសូមបញ្ជាក់ថាធនាគារជាតិនៃកម្ពុជាបានព្យាករណ៍ថាកម្ពុជានឹងសម្រេចបានកំណើនសេដ្ឋកិច្ចក្នុងរង្វង់ 6% នៅឆ្នាំ2024នេះដោយរំពឹងជួយគាំទ្រនិងជំរុញជាចម្បងដោយការនាំចេញផលិតផលកាត់ដេរនិងមិនមែនកាត់ដេរការបន្តងើបឡើងនៃវិស័យទេសចរណ៍និងវិស័យពាក់ព័ន្ធព្រមទាំងកំណើនរឹងមាំនៃវិស័យដឹកជញ្ជូននិងទូរគមនាគមន៍ទោះបីវិស័យកសិកម្មអាចបន្តកើនឡើងយឺតក៏ដោយតែយ៉ាងណាសេដ្ឋកិច្ចកម្ពុជាអាចនឹងប្រឈមនឹងហានិភ័យមួយចំនួនដូចជាភាពតានតឹងនឹងការបែងចែកផ្នែកភូមិសាស្ត្រនយោបាយការអូបអនឡាញនៃការរឹតបន្តឹងស្ថានភាពហិរញ្ញវត្ថុអន្តរជាតិកំណើនយឺតជាងការរំពឹងទុកនៃសេដ្ឋកិច្ចចិនការប្រែប្រួលអាកាសធាតុនិងការកើនឡើងនៃហានិភ័យ Cyber ជាដើមហានិភ័យទាំងនេះអាចធ្វើឲ្យសកម្មភាពសេដ្ឋកិច្ចនិងពាណិជ្ជកម្មពិភពលោកមានការថយចុះដែលនឹងអាចប៉ះពាល់ផងដែរដល់ការនាំចេញការវិនិយោគនិងរំហោមូលធនមកកម្ពុជា។